ប្រធានរដ្ឋមន្ត្រីយើងក៏បន្តចាប់អារំងបច្ចុប្បន្នភាពនៃការធ្វើនីសាទគឺជាផលប៉ះពាល់នឹងការលើកឡើងពីការបំពេញបាពីសំណាក់បាជុនបរទេសដែលធ្វើនីសាទនៅក្នុងត្បใดនៃខេត្តកែប។ឥឡូវនេះដែរនៅក្នុងសនសារព័ត៌មានដែលប៉ពាត់ឡើងនៅឯទីសិកាគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នេះលោកថងបូរិនដែលជាប្រធានមន្ត្រីកិច្ចការក្រសួងប្រមាណនឹងនីសាទខេត្តកែប លោកបានបដិសេធចំពោះករណីថាមានទូកនេសាទធំខុសច្បាប់ពីប្រទេសវៀតណាមចូលមកនេសាទនៅក្នុងដែនសមុទ្រកម្ពុជា។ឆ្លើយតបទៅនឹងសំណួររបស់ព័ត៌មានក្នុងសន្និសីទដែលរៀបចំដោយអង្គភាពណែនាំពាក្យរដ្ឋាភិបាលស្ដីពីវឌ្ឍនភាពមូលដ្ឋានគមសង្កាត់នឹងទិដៅការងារបន្តរបស់ខេត្តកែបនៅព្រឹកថ្ងៃទី2ខែកុម្ភៈនេះ។ លោកថងបរិនប្រធានម ਤੀ កាកកម្មរខាប្រមាណនីសាត់បានច្រានចោលបាទចំពោះការលើកឡើងកាលពីពេលថ្មីថ្មីនេះជុំវិញករណីទូករបស់អ្នកនីសាត់វៀតណាមប្រភេទធំដែលចូលមកនាយសាលក្នុងដែនសមុទ្រប្រទេសកម្ពុជាលោកថងបរិនបានបញ្ជាក់ថាដោយលើកឡើងពីមូលហេតុដែលពុំមានតាទូកអ្នកនីសាត់ខុសច្បាប់របស់ប្រទេសវៀតណាមដោយសារតែនីវ៉ូទឹកសមុទ្រនឹងមានកម្រិតរយៈខ្ញុំបាទសូមឆ្លើយនៅសំណួរដែល អឺនៅសាព័រមានចំណុចទី1ពាក់ព័ន្ធនឹងអឺការនិស្សិតបាទទុបបាទនៅតំបន់ព្រំដែនបងពុំមីងក៏ដូចជាអាដាមលោកមទៀវបានជ្រាបហើយថាព្រំដែននៅសមត្ថប្រទេសកម្ពុជាយើងគឺអឺมันមានអឺព្រំព្រទល់ ទីតិគឺតំបន់ដែលមានការអឺជាពិសេសគឺតំបន់សបាទតំបន់នោះគឺមានទឹកជ្រៅដោយឡែកសមុទ្រកែបយ៉ាងនេះទឹកប្រមាណជា2ម៉ែត្រ2ម៉ែត្រកន្លះយ៉ាងច្រើននៅតំបន់ជិតតំបន់សនោះ4ម៉ែត្របាទអញ្ចឹងទេប្រភេទទុកអូធំធំมันមានទេបាទមានបដ ாய் ប្រភេទទុកលឹះពី12ម៉ែត្រក៏មានទេបាទអញ្ចឹងទេមានតែកាណិសាត់ដែល ក៏ឡងមកមានវៀតណាមចូលមកគឺមានភ ieck ចរានគឺមិនមិនជាចរានប្រមាណទេគឺដោយសារអ្ហអវ័យដែលគាត់មកនេសាទនេះគឺភ ieck ចរានលັບមួយចាប់ខ្ចងបាទហើយនឹងអឺយើងហៅថានេសាទប្រភេទត្រីមួយចំនួនដែលយើងឃើញថាមានមិនមែនមានអីអស់អីដែលຖືឲ្យអនរាយប្រមាណទេ ប <Net> ្រធានមន្ត្រីកសិកម្មរខាប្រមាណនិយនិសាស្តខេត្តកែបរមនេះនៅបានលើកឡើងបន្ទោធាថាបច្ចុប្បន្នអាជ្ញាធរជំនាញបាននៅកំពុងតែយកចិត្តទុកដាក់ខ្ពស់ក្នុងការចោបបង្ក្រាបទុបស្កាត់គ្រប់ពេលវេលាចំពោះបដល្មើសនិសាស្ត លោកបានបន្ថែមថាដើម្បីបន្តទប់ស្កាត់នៅមកក្រាបការនិស្សិតកុសច្បាប់នានាអាជ្ញាធរជំនាញខេត្តកែមបានសហការជាមួយនឹងក្រមអភិរក្សសមុទ្រដើម្បីកាត់ថា MCC នៅនគរបាព្រំដែនចុះល្បាតជាប្រចាំនៅតំបន់ព្រំប្រទល់ប្រទេសទាំងពីរក្នុងកូដាធនធានឲ្យការគ្រប់គ្រងធនធានធម្មជាតិនឹងគឺកាន់តែមានប្រសិទ្ធភាពផងដែរ